សូមស្វាគមន៍មកកាន់ channel Dyroth Cooking ថ្ងៃនេះ channel យើងខ្ញុំនឹងបង្ហាញលោកអ្នកពីរបៀបធ្វើសាសែដែលមានមាន់ស្ងោរសាច់ជ្រូក3ជាន់ស្ងោរនិងពងទាស្ងោរគ្រឿងផ្សំសម្រាប់ស្ងោរសាច់ជ្រូកមានសាច់ជ្រូក3ជាន់ខ្ទឹមសស្លឹកក្រូចសើចស្ករសអំបិលប៊ីចេងគ្រឿងផ្សំសម្រាប់ស្ងោរមាន់មានមាន់ស្ករសអំបិលប៊ីចេងគល់ស្លឹកគ្រៃនិងស្លឹកក្រូចដំបូងយើងដាក់ដាំទឹកឲ្យពុះបន្ទាប់មកដាក់ខ្ទឹមសស្លឹកក្រូចសើចស្ករសអំបិលប៊ីចេងបន្ទាប់មកដាក់សាច់ជ្រូក3ជាន់ចូលយើងធ្វើការស្ងោរសាច់ជ្រូក3ជាន់នេះដោយត្រឡប់ទៅត្រឡប់មករយៈពេល20នាទីបានឆ្អិនរួចរាល់បន្ទាប់មកយើងចាប់ផ្ដើមដាំទឹកសម្រាប់ស្ងោរមាន់ដាក់គល់ស្លឹកគ្រៃស្លឹកក្រូចសើចស្ករសអំបិលប៊ីចេងបន្ទាប់មកយើងដាក់មាន់ចូលបន្ទាប់មកយើងធ្វើការស្ងោរមាន់ដោយត្រឡប់ចុះឡើងយើងប្រើរយៈពេល20នាទីមាន់ឆ្អិនជាការស្រេចបន្ទាប់មកយើងដាក់ពងទាស្ងោរ2គ្រាប់ជាមួយនឹងទឹកស្ងោរមាន់យើងស្ងោររយៈពេល5នាទីសាសែរបស់យើងបានរៀបចំរួចរាល់មានមាន់ស្ងោរសាច់ជ្រូក3ជាន់ស្ងោរនិងពងទាស្ងោរសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី channel យើងខ្ញុំ